កាលខ្ញុំរៀនគួរទី12ហ៎អាពេលហ្នឹងខ្ញុំរៀនគួរល្ងាចឡើងម៉ោង5 6អីហ្នឹងចេញពីរៀននៅសាលាមករៀនគួរផ្ទះអ្នកគ្រូហ្នឹងផ្ទះគាត់ទៅសួនថ្មីហើយសបោលក់អីញ៉ាំចឹងណាចឹងខ្ញុំមួយមិត្តភក្តិខ្ញុំពេលចេញពីរៀនហ្នឹងខ្ញុំហួសទៅសួនថ្មីទៅទិញអីយកមកញ៉ាំទិញបបរទិញអីចឹងទៅហើយពេលរួចញ៉ាំអីហើយក៏ចូលរៀនហើយអ្នកគ្រូគាត់ថាពេលខ្លះគាត់សុកចិត្តខាត5 10នាទី10នាទីអញ្ចឹងឲ្យពួកខ្ញុំញ៉ាំអីឲ្យឆ្អែតសិនដោយសារពួកខ្ញុំរៀនកាលទី12ហ្នឹងបុករៀនច្រើនណាស់សិស្សណាក៏ដូចសិស្សណាដែរយើងរៀនបុករៀនពីព្រឹកមកហើយខ្ញុំនៅសាលាខ្ញុំហ្នឹងមិនត្រឹមតែរៀនច្រើនទេចូលម៉ោង2 10ទៀតអញ្ចឹងចូលម៉ោង2 10ដល់ម៉ោង5វារៀន5ម៉ោងហើយចេញពីហ្នឹងក៏មករៀនអ្នកគ្រូតអ្នកគ្រូគីមីខ្ញុំហ្នឹងណាហើយមុននឹងចូលហ្នឹងគាត់ឲ្យញ៉ាំអីឆ្អែតសិនបានគាត់ពង្រៀនបានគាត់ចាប់ផ្ដើមពង្រៀនព្រោះគាត់គិតថាពួកខ្ញុំអស់កម្លាំងអញ្ចឹងណាឲ្យខ្ញុំរៀនឲ្យឆ្អែតឲ្យពួកខ្ញុំរៀនឲ្យឆ្អែតសិនទៅអត់ច្រឡំរៀនឲ្យឆ្អែតញ៉ាំឲ្យឆ្អែតដោយសារតែចេញពីហ្នឹងគឺដឹងតែទៅរៀនតទៀតហើយបើខ្ញុំរៀនដល់ម៉ោង9យប់រៀនគួរម៉ែនឹកឃើញខ្លួនឯងកាន់តែសាហាវមកខ្ញុំរៀនពីម៉ោង2 10ដល់ម៉ោង5ល្ងាចហើយចេញពី5ល្ងាចហ្នឹងរៀនគួរដល់ម៉ោង6 6ចេញពី6 7 6 7ហ្នឹងកាលហ្នឹងរៀនស្អីដែលដោយសារដូរគ្រូច្រើនពេក6 7ហ្នឹងដូចជាគណិត7 8ដូចជារូបហ្នឹងហើយរូបវិទ្យាដល់ពេលមកផ្ទះវិញគឺរៀនរូបវិទ្យាមួយតង់ទៀតបើបាក់ដងខ្ញុំបាន A ទៀតគឺចាប់ហ្មងរូបវិទ្យាហ្នឹងរូបវិទ្យាហ្នឹងរៀងផ្លាត់បន្តិចដែរអ្នកគ្នាផ្លាត់បន្តិចប៉ុន្តែចេះតែបាន A ដែរបើសិនខ្ញុំអត់បាន A រូបខ្ញុំគួយខ្មាស់ខ្លួនឯងហ្មងអញ្ចឹងត្រឡប់មកអ្នកគ្រូខ្ញុំវិញអ្នកគ្រូគីមីខ្ញុំណាឲ្យតែមុនម៉ោងគាត់រៀនគឺគាត់ឲ្យញ៉ាំអីឆ្អែតហើយខ្ញុំកាលនោះអូនមានតាំងពីបបរមានតាំងពីសាំងវិចគៀបនំប៉័ងអាំងបាញ់ត្រាំងអាំងអូយកាលហ្នឹងគឺថាមុននឹងចូលរៀនគឺដាក់មួយឆ្អែតមួយឆ្អែតមួយមិត្តភក្តិអីអស់សិនបានរៀនកើតហើយអ្នកគ្រូខ្ញុំគឺគាត់បើកដៃឲ្យញ៉ាំអីឲ្យឆ្អែតហ្មងដោយសារពេលខ្លះគាត់គិតគាត់បារម្ភពីសុខភាពយើងដែរដោយសារខ្លាចយើងអត់បានញ៉ាំអីពីថ្ងៃឬក៏រៀនយូរពេកចឹងណាហើយខ្ញុំនឹកឃើញដល់កាលខ្ញុំនៅរៀនសប្បាយខ្លាំងណាស់អ្នកគ្នាសប្បាយបែបលហន់លហន់ទេដោយសារកាលហ្នឹងរៀនច្រើនពេកតែសប្បាយមួយយ៉ាងចឹងទៅហើយនៅខេត្តខ្ញុំហ្នឹងនៅកំពង់ឆ្នាំងហ្នឹងមានវាសានៅម្ដុំដងសីអ្នកដែលនៅកំពង់ឆ្នាំងប្រហែលស្គាល់ដងសីខ្ញុំជិះទៅនឹងរហូតជិះទៅដើរលេងនៅនឹងល្ងាចឡើងពេលណាដែលគ្រូអត់ហ៊ានមកណាចឹងគឺខ្ញុំមួយមិត្តភក្តិខ្ញុំជិះទៅដងសីជិះមើលវាសាតាមនឹងស្អាតខ្លាំងណាស់នៅខេត្តខ្ញុំនៅកំពង់ឆ្នាំងមានវាសាមានអីស្អាតហ្មងនៅម្ដុំដងសីហ្នឹងផ្លូវអាស៊ានហ្នឹងស្អាតខ្លាំង។